បាទជំរាបសួរបងប្អូនអរគ្នាថ្ងៃហ្នឹងដែរយើងបានមកញ៉ាំអាហារ buffet ជុំគ្នាជាមួយនឹងមិញនិងពូហើយថ្ងៃហ្នឹងគឺយើងថ្ងៃអត់ធ្វើការចឹងបានជុំគ្នាហើយក៏អរគុណដល់មិញពូដែលបានប៉ាវ buffet មួយពេលនេះយ៉ាងឆ្ងាញ់បន្ទាប់មកយើងទៅរកកន្លែងចាប់ម្ហូបបងប្អូនហើយនេះខ្ញុំបានមកដល់កន្លែងត្រីសាម៉ុនមុនគេគឺមានសាម៉ុនមានពងត្រីសាម៉ុនអញ្ចឹងបងប្អូនហើយសាច់ត្រីគេនេះសសខ្ញុំអត់ស្គាល់ទេបងប្អូនហើយមានពគាហើយអានេះដៃក្តាមបងប្អូនហើយមានខ្ចៅ ខ្ចៅធំធំហើយនឹងពគាអញ្ចឹងបងប្អូនហ្នឹងហើយនេះខ្ញុំចាប់បានខ្លះហើយបងប្អូនគឺខ្ញុំមកខ្ញុំចាប់តែកន្លែងហ្នឹងឯងមានពឹកមានខ្យងមានខ្ចៅអញ្ចឹងណាខ្ញុំចូលចិត្តហើយសងហើយនេះវិញគឺគាត់ចូលចិត្តតែគ្រឿង French fry បងប្អូនហើយនឹងផ្លូវមាន់បំពងគាត់ចូលចិត្តមុខគាត់ចូលចិត្តហ្នឹងគឺមានតែប៉ុណ្្នឹងអឺបើសម្រាប់គ្រឿងសមុទ្រវិញគាត់អត់ទៅចូលចិត្តប៉ុន្មានទេបើគាត់ចូលចិត្តចូលចិត្តក្តាមធំធំបកឲ្យគាត់ទៅគាត់ហូប ហើយក្រៅពីហ្នឹងគឺគាត់ចូលចិត្តទេហើយមានមុខម្ហូបជាច្រើនទៀតបងប្អូនហ្នឹងហើយមានអឺឆាក៏មានមានស្ងោរក៏មានមានឆាលៀសក៏មានបងប្អូននេះមានមីមានបាយឆាអញ្ចឹងបងប្អូនហ្នឹងហើយហើយមានច្រើនមុខមែនតើមកកន្លែងហ្នឹងហើយមានគ្រឿងសមុទ្រក្លុកមានពគារុំជាមួយនឹងស្បែកជ្រូកអញ្ចឹងបងប្អូនហ្នឹងហើយហើយមានឆាបន្លែហើយនេះក្តាមបងប្អូនមានពគាពគាបំពងពគាស្រុកអីចឹងហើយនេះវិញមាន់ស្ងោរបងប្អូនហើយមុខម្ហូបនេះគឺខ្ញុំអត់ស្គាល់អស់ទេបងប្អូនហ្នឹងហើយចឹងថតបានអាកន្លែងណាស្គាល់យើងនិយាយទៅកន្លែងណាអត់ស្គាល់ក៏អត់និយាយដែរហើយនេះគឺកន្លែងនំប៉ាវចំហុយមាននំអីចំហុយច្រើនហើយនេះវិញគឺពោះគោបងពោះគោចំហុយហើយឃើញតំណងដែរហើយនេះគឺបន្លែបងប្អូនអ្នកចូលចិត្តបន្លែត្រូវហើយនេះវិញគឺស៊ូស៊ីបងប្អូនស៊ូស៊ីនេះគឺឃើញតំណងដែរប៉ុន្តែអត់អត់ដែលបានភ្លក់ទេឃើញតំណងគឺមានអឺគឺមានអាលីពងត្រីមួយទៀតបងប្អូនហ្នឹងហើយហើយនេះវិញគឺរបៀបសាច់អាំងសាច់គោអញ្ចឹងបងប្អូនហើយមានច្រើនហើយនេះវិញគឺគ្រឿងស៊ុបបងប្អូនយើងចង់ញ៉ាំស៊ុបចាប់ស៊ុបទៅយកឲ្យគេអឺដាក់នៅក្នុងទឹកស៊ុបឲ្យយើងបងប្អូនហ្នឹងហើយគ្រឿងបន្លែហើយនេះវិញគឺអឺគ្រឿងផ្អែមបងប្អូនអ្នកដែលចូលចិត្តផ្អែមវិញគឺមកកន្លែងហ្នឹងគឺត្រូវហើយផ្អែមមានច្រើនមុខមែនតើហើយមើលទៅតំណងតំណងដែរបងប្អូនហ្នឹងហើយហើយមានគ្រប់ហ្មងបងប្អូនហ្នឹងហើយដល់កន្លែងនេះហើយបើនិយាយពីតម្លៃវិញវិញក៏ថ្លៃគួរសមដែរបងប្អូនតម្លៃដូចជា45ដុល្លារឡើងទៅបងប្អូនម្នាក់ក្នុងម្នាក់ហើយកូនក្មេងតម្លៃរៀងក្រោមជាងនឹងតិចបងប្អូនហ្នឹងហើយហើយមានសូកូឡាមានអឺផ្លែឈើគ្រប់មុខហ្នឹងហើយបងប្អូនហ្នឹងហើយខ្ញុំបើខ្ញុំវិញខ្ញុំអូតាគ្រឿងសមុទ្រទេព្រោះគ្រឿងសមុទ្រអញ្ចឹងបងប្អូនហ្នឹងហើយហើយកន្លែងនេះវិញគឺកន្លែងគេអាំងសាច់គោឲ្យយើងយើងចាប់សាច់គោមកឲ្យគេអាំងឲ្យយើងហ្នឹងហើយបងប្អូនហើយមានផ្អែមនេះគ្រឿងផ្អែមបងប្អូនអឺមានគ្រប់មុខទៀតបងប្អូនមាននំមានអីអញ្ចឹងណាហើយខ្ញុំបានថតបានខ្លះខ្លះកន្លែងខ្លះក៏បានថតដែរអញ្ចឹងបងប្អូនហ្នឹងហើយហើយសង្ហេងឲ្យទៅគាត់មកគឺគាត់ចូលចិត្តអឺសូកូឡាជ្រលក់មួយនំនេះគឺគាត់មកគាត់ញ៉ាំបាយញ៉ាំអីហើយគឺគាត់មកញ៉ាំអាហ្នឹងញ៉ាំអស់3 4 4 5អីចឹងទៅបងប្អូនហ្នឹងហើយហើយខ្ញុំមិនដែលបានភ្លក់ឃើញតែសង្ហេងគាត់ភ្លក់អញ្ចឹងណាបងប្អូនហ្នឹងហើយហើយបន្ទាប់មកក៏យើងបានចាប់បានប៉ុណ្ណេះយើងយកមកហូបនៅតុអញ្ចឹងបងប្អូនហ្នឹងហើយហើយកន្លែងនេះគឺយើងកន្លែងយកទឹកក្រូចបងប្អូនទឹកក្រូចនេះមានច្រើនមុខទាំង6មុខហ្នឹងទៅយើងចង់បានមួយណាដាក់មួយហ្នឹងទៅបងប្អូនហើយវីដេអូនេះគឺមានតែប៉ុណ្្នឹងទេអរគុណច្រើនបងប្អូន។